បាទជំរាបសួរនិងសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូប្លែកភ្នែកដែលចែកជូនបងប្អូនអរគ្នា អូគាត់កោះ ថ្ងៃនេះខ្ញុំបានលើកយកវីដេអូតេស្តដីយើងហៅថាជា Sand Count Test ព្រោះជាទូទៅនៅក្នុងការងារយើងចាក់ដីយើងត្រូវដឹងពីកំហាប់របស់ដីចឹងហើយយើងត្រូវការតេស្តដីឲ្យដឹងពីអឺកម្លាំងប្រហាប់ដីឬក៏យើងហៅថា មានវាសំខាន់ដែរ ភាពហាប់របស់ដី សំខាន់ទេ ចឹងហើយនេះជាវីដេអូសម្រាប់ចែកជូនបងប្អូនអរគ្នា ទៀតទៅ គឺជា ទៀតលើ អឺសកម្មភាពតេស្តដីអញ្ចឹងបងប្អូននិយាយទស្សនាដូចតទៅ មួយ ហើយនេះគឺជាសកម្មភាពដែលគាត់កំពុងដាប់យកដីដែលយើងប្រហាប់ហើយហ្នឹង តេស្តដី យកទៅដាក់នៅក្នុងផ្លែតប៉ុន្តែនេះគាត់យកថងយកមកដាក់ជំនួសឲ្យផ្លែតអញ្ចឹង ឥឡូវអ្នកជំនាញ ដោយបងប្អូនដឹងស្រាប់ហើយយើងយកដីនេះយកទៅពេលដែលយើងជីកយកហើយយើងយកទៅថ្លឹងពេលដែលពួកគាត់យកដីទៅថ្លឹងហើយគាត់នឹងអត់ចំណាំទុកដើម្បីយកតំណៃទៅគណនាបន្ទាប់មកគាត់យកអាដីហ្នឹងយកទៅចាក់ចេញខ្លះយកម៉ាស់មៀតមួយចំនួន sample ដីមួយចំនួនយកទៅលីង ពេលរួចដៃនេះ ហើយបន្តិចទៀតបងប្អូននឹងទៅដល់ទីតាំងដែលគាត់លីង កំពុង អញ្ចឹងពេលដែលលីងមុននឹងលីងគាត់ថ្លឹងយកម៉ាស់មៀតដីមួយតង់ទៀតដើម្បីកត់ចំណាំទុកហើយនឹងយកសមាភាពម៉ាស់មៀតដី ពេលដែលលីងហើយយកទៅប្រៀបធៀបគ្នានឹងគណនាទៅតាមរូបមន្តដែលយើងបានចងក្រងទុកអញ្ចឹងហើយយើងអាចដឹងពីកំហាប់របស់ដីយើង ជាទូទៅអឺយើងពេលដែលយើងជីកដីហើយ ប៉ុន្តែមានអា យើងថ្លឹងយើងយក sample ទៅលីងដើម្បីសម្ងួតយើងហៅថាសម្ងួតដីដើម្បីឲ្យដឹងបរិមាណ moisture របស់វា moisture content បានន័យថាភាពសើមរបស់ដីអញ្ចឹងបន្ទាប់មកយើងយក sample ខ្សាច់ដីខ្សាច់ដែលយើងយកមកពី lab ហ្នឹងយើងយកមកចាក់បំពេញនៅក្នុង យកមកដែរ អឺនៅក្នុងរណ្ដៅដែលយើងជីកបានន័យថាជាការងារ verify គឺយើងផ្ទៀងផ្ទាត់ឡើងវិញដោយយកខ្សាច់មកចាក់បំពេញហើយនឹងថ្លឹងរម៉ាស់មៀតរបស់ខ្សាច់ដូចគ្នា មួយទៀត អញ្ចឹងដើម្បីច្បាស់ការបងប្អូនរីករាយទស្សនានៅវីដេអូនេះ យើងតេស្តនៅ lab តាំងពីដើមរហូតដល់ចប់ អាដីហ្នឹងទេ បាទ អាហ្នឹង អាហ្នឹងវាមាន OMC ហើយ MDD ដើម្បីយកមកគណនាហ្នឹង តែតារាងនេះអត់មានត្រូវការប្រើអា OMC នោះទេគឺប្រើតែប្រភេទយើងយកដីយកមកលីងហើយយកស្ងួតវាមកថ្លឹងម្ដងទៀតហើយចែកនឹងរូបមន្តវាមិនបានអាមួយថត content មកយកទៅចែកមកនេះនេះ បាទ មកនេះ អត់អីចាំរួចឡើងចាំលើកទៀងទាត់អូបងចម្រើនឆែក level ខ្លួនឯងឆែក level average ទេ វាលើស លើហើយ លើសមកពីទឹកជាងមក ចុះកាត់វិញហ៎ អាមកជួហើយហ្នឹងស្អីដាក់មកវិញតែដល់ពេលភ្លៀងមកអញ្ចឹងវាយើងហាប់ជាងមុនទៅវាអាចស្រុតបានប្រហែលដូច5 4 5ហ៊ុនអញ្ចឹងទៅតែនៅតែបាញ់នៅឈប់ទៀត ឈូបាញ់ទឹកប្រហាប់ទៀតគាត់មិនបាច់បាញ់ទឹកទេភ្លៀងរាល់ថ្ងៃ ឈប់ឈប់ បាទភ្លៀងរាល់ថ្ងៃ ភ្លៀងវាជោគជាប់អស់ហើយ នេះត្រីខ្ញុំឆ្លល់ត្រីអីក៏ស្រាលមែន8ក្រាមអងខ្មៅ កន្លែងខ្លះគេដាក់ត្រេអញ្ចឹងទៅតែយកអាត្រេយកទៅថ្លឹង បាទបាទ អញ្ចឹងវាបានគេថ្លឹងមួយត្រេហ្នឹងដល់ពេលយើងអត់ដាក់ទេយើងដាក់ថង់យើងថ្លឹងអាថង់ដូចខាងគេធ្វើផ្លូវគេដាក់ថង់ដែរតែគាត់ថង់ទេអាថង់រូបរូបក្បាលហ៎ បាទបាទ នេះបងប្អូនដោយដែលខ្ញុំបានលើកឡើងពីដំបូងអញ្ចឹងនេះជាសកម្មភាពដែលគាត់កំពុងសម្ងួតដីនិងលីងដី អានេះគាត់ដាក់សាច់ ស្ងួតវាឲ្យស្ងួតដើម្បីរកអឺសំណើមរបស់ដីមុនលីងហើយនិងក្រោយលីងអញ្ចឹងយើងអាចដឹងពីសំណើមដកម៉ាស់មៀតរបស់សំណើមបានអញ្ចឹងបងប្អូនទស្សនាមើលការងារស្ងួតដីរបស់គាត់បន្តទៀត ហើយនេះបងប្អូននេះជាសកម្មភាពគាត់ថ្លឹងខ្សាច់មុនពេលចាក់បញ្ចូលទៅក្នុងរណ្ដៅរបស់យើងអញ្ចឹងគាត់ថ្លឹងហើយគាត់ចាប់ផ្ដើមណូតទុកហើយគាត់យកទៅចាក់បំពេញនៅក្នុងរណ្ដៅបន្ទាប់ពីចាក់ហើយគាត់នៅសេសសល់ខ្សាច់ប្រហែលទៀតគាត់ថ្លឹង បាទ រកម៉ាស់មៀតហើយនៅសល់ អូឆេះណាឆេះរោងចាក់មើលទៅ ខ្សាច់មុនចាក់ហើយនឹងក្រោយចាក់យើងដឹងបរិមាណដែលយើងចាក់ទៅនៅក្នុងរណ្ដៅអស់ប្រមាណអញ្ចឹងបងប្អូនតាមតាមទាំងអស់គ្នាបន្តទៅទៀតអញ្ចឹងនេះសកម្មភាពរបស់ពួកគាត់ដែលគាត់ចាក់បំបញ្ចូលទៅក្នុងរណ្ដៅដោយបើកវ៉ានវាឲ្យហូរចូលបន្តិចម្ដងបន្តិចម្ដងរហូតដល់ពេញអញ្ចឹងដល់ពេញរណ្ដៅវានឹងលែងហូរហើយយើងបិទវិញយើងលើក លើកនៅសេះសល់មកយើងយកទៅថ្លឹងដូចអ្វីដែលខ្ញុំលើកឡើងពីខាងលើនេះអឺសកម្មភាពដែលគាត់ហូបខ្សាច់ចូលនេះវាលេងហូរហើយអញ្ចឹងបានន័យថាដៅយើងវាពេញហើយអញ្ចឹងពេញហើយក៏ដកបិទវ៉ានក៏ដកចេញ ពេញ អញ្ចឹងនេះលែងហូរហើយគាត់ចាប់ផ្ដើមបិទវ៉ានបាទបិទវ៉ានហើយក៏ដកចេញនេះនេះជាខ្សាច់ដែលគាត់ចាក់បំពេញ ហែលើកតាមចឹងដើរចូលដើរឡើងញ៉ា លើកជីងតាមហ៎ បាក់លើកចុះលើកឡើងឡើង ឡើងដីហើយមហូបឆ្អិនហ្មង 1.76 ហើយនេះជាសកម្មភាពដែលពួកគាត់ថ្លឹងខ្សាច់បន្ទាប់ពីចាក់ចូលនៅក្នុងរណ្ដៅរួចហើយគាត់យកទិន្នន័យទៅ fill នៅក្នុងរូបមន្តដែលយើងបានចងនៅ Excel បាទបងប្អូនអរគ្នាពេលដែលគាត់ថ្លឹងហើយគាត់នឹងគណនាតាមរូបមន្តដែលគាត់ចងទុកហើយសម្រាប់ទិន្នន័យ data result ខ្ញុំនឹងចែកជូនបងប្អូនទាំងអស់គ្នាដោយការបង្ហោះជារូបភាព ក៏ធ្វើមហូបទៅអីទៅ ឆាដីម្រះព្រៅ ឆាដីម្ល៉េះព្រោះហើយស្រីស្រីគាត់បកកែខាងធ្វើមហូបគេអានជើងឆ្នាំងនេះគេអានជើងឆ្នាំងដែរអូខាងនោះហ៎ ហ្នឹងមើលឃើញ ហើយនេះជាសកម្មភាពដែលគាត់លីងដីរួចគាត់សម្ងួតរួចគាត់យកមកថ្លឹងដើម្បីរកម៉ាស់មៀត 12 ពេលដែលយើងសម្ងួតរួច តថតជាប់ជាប់ជាប់គ្នាហ្មង គាត់យកទៅប្រៀបធៀ កាទៅ បជាមួយនឹង ដាច់ដាច់គ្នា ដីដែលមុនលីងហើយនឹងក្រោយលីងអញ្ចឹងពួកគាត់រកសមាសធាតុសំណើមរបស់ដីអញ្ចឹងចាំមើលពួកគាត់ ចុះអាពេលដី ថ្លឹងរួច ជីកហើយដំបូងយើងថ្លឹងហើយណា ទៅតាមរូបមន្តរបស់ពួកគាត់ តោះអត់អី ខ្យល់ដល់ពេលខ្យល់ទៅវាឡើងចុះឡើងចុះរហូត បាទលេខក្រាមអញ្ចឹងតែមើលរឿងសមោលសមោលដូចគ្នាទៀត នេះ3 9 309 308 3 ញ័របន្តិចក៏ក៏ខុសដែរហ្នឹង ចាក់ដីចោល អូអានេះអត់លីងទេលីងហើយទេ ហើយបាទ អូខេ បាទឃើញខាងគេធ្វើផ្លូវទៅច្រើនគេប្រើអាច័រធំជ័រ បាទបាទ តែនេះមើលទៅខ្ញុំមើលតាម YouTube ទៅច្រើនពួកឥណ្ឌាប្រើហ្នឹង នេះគេប្រើនេះ ពេលដាក់ដីដាក់ដំបូងប៉ុន្តែដល់ពេលខ្ញុំឃើញអាត្រីនឹងស្រាលខ្ញុំគិតថាប្រើនេះមិនក៏ស្រាលដែរវាទូពេក ហើយជាចុងក្រោយខ្ញុំសូម អត់អីទេវាដូចគ្នានេះ អរគុណ ជាងដក សម្រាប់ ត្រី ការ ចេញ ទស្សនា ដូចគ្នា ដល់វីដេអូដ៏ ព្រោះតែម៉ាស់សរុបដីណា ហើយបើសិនជាមានកំហុសខុសឆ្គងកន្លែងណា តែនេះមានដៅដែរ តែអភ័យទោសនៅចំណុចខ្វះខាតទាំងអស់ ទៅសំណុក សូមអរគុណសូមគោរពលា បាទ។